ចាស់វ៉ាលីអីគេអីមានកំសោះ វ៉ាលីខ្ញុំមិនដឹងថាក្នុងនោះមានអី វ៉ាលីនេះមួយថ្ងៃមុនខ្ញុំទឹកថតឃើញវ៉ាលីនឹងដែរ បាទ ដូចជាមានកំប៉ុងមាស កំប៉ុងមាស បាទ ចូលគ្រូគិតថាកំប៉ុងអីគ្រូ បាទខ្ញុំក៏គិតឃើញថាកំពុងមាសដែរ មាន ហើយថ្ងៃនេះតាមណាបងសោះហ្មង មិនរ៉េតូសួរថាក្នុងនោះមានអីខ្ញុំបញ្ញូចខ្ញុំជឿថាគ្រូញូចមកតាមខ្ញុំអត់អត់ខ្ញុំញូចទៅអ្នកឯង បាទ តាមរហូត បាទ តាមរហូត តែវ៉ាលីហ្នឹងដៃធម្មតាតាមអត់ចេញទៀត បាទ ធ្វើមិនទៅចុះ បាទតមានរបស់ជំនួយ បោះពី នេះ សុំដៃអូ ហើយយើងពាក់ម្នាក់មួយជាង និយាយទៅ សោះដៃវេទមន្តណា បាទនិយាយពីរង្វាន់ឡានធ្លាប់មានហើយ បាទហើយផ្ទះមាន ផ្ទះមានហើយប៉ុន្តែនេះកំប៉ុងមាសថ្មីចែក មិនចេះ សំខាន់នោះគឺយើងចង់ដឹងថាកំប៉ុងហ្នឹងតើវាមានទម្ងន់ ប៉ុន្ ប្រមាណ ប៉ុន្មាន ហើយតើវាជាសម្បកកំប៉ុងមាសឬក៏វាកន្ទុកទុកនៅក្នុងនេះ បាទ តើឥឡូវនេះខ្ញុំជឿថាបងប្អូននេះក៏គាត់ចង់ដឹងចង់ឃើញដែរថាតើកំប៉ុងមាសនេះយ៉ាងម៉េចព្រោះថាដឹងតែធ្វើពីមាសហើយតែខាង Gainsbourg ដាក់ឲ្យប្រកួតទៅតាមអីមែន ឥឡូវយើងឲ្យពីរនាក់ បាទបាទបាទឥឡូវបាទនេះបងប្អូនឥឡូវយើងអានគេហៅអាន boxing អានបស៊ីអីចា បាទអត់ប្រេងទេណាអត់ប្រេងទេមានចានទេមានចានទេ បដាបដាបដា នេះបងប្អូន តោះក ខ្ញុំខ្ញុំធ្លាប់ឮគេហៅថាលុយសុទ្ធ លុយសុទ្ធ ប៉ុន្តែនេះមិនលុយសុទ្ធទេ មាសសុទ្ធបាទ អូយ ឥឡូវមិន ស្គីបទេ ស្គីប ស្គីបទេ អត់ទេចង់ចង់ចង់ភ្លុះបាន ភ្លក់ចង់ភ្លក់ ភ្លុះ នេះតាក់ដែរ អត់ទេ នេះតាក់ដែរ ភ្លុះចង់ដឹងគីឡូ អូ អូចង់ដឹងគីឡូ ចូល ចូលចូលចូល អេ តាម ឥឡូវខ្ញុំសុំលើកនេះឯងខ្ញុំ ឈប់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 ដកថ្នមថ្នមដកថ្ន ខ្ញុំ មថ្នម សុំខ្ញុំសុំប៉ាន់ខ្ញុំប៉ាន់វិញអូយយវាអត់ថាមានកំសាអាសានិយាយកាន់ឌុកឌុក មើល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  អូយដឹកអត់អត់មានទឹកអត់មានបាំងក្នុង មើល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 សិនឈប់មើលមើលមេស៊ីសងនេះនេះខ្ញុំអាចទីដឹងលោកគូគេមានសតៃអត់មើលហ្នឹង អេចង់ដឹងដែរហ្នឹង ម៉ានអូនងន់ កន្ទុកទុក អូក្រុមដុក កន្ទុកទុក តាក់គេអីក្នុងហ្នឹង បើគូស្ទៀវមើលតិចមើល ឈប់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  ណូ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 លោកគ្រូមានបានស្ដាប់ខ្ញុំនិយាយពីដើមអត់ តពិសេសតមានសតៃ ស្រោបដៃវាតំមុន ណាមូលហេតុអី ពីមី ឡាជាប់ប្រយោជន៍ដៃគ្រូ ចប់ប្រយោជន៍ មើលគ្រូប៉ាទៅជារបស់គ្រូមក តែតែលោកគ្រូចង់ប៉ះអត់ ចង់ ឈប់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  អត់ទេ បានឃើញហើយ នៅ ណា គេថាទម្ងន់កំប៉ុងមាសនេះមុនចូលកម្មវិធីគិតថាទម្ងន់នោះយើងយើងគិតថាទម្ងន់ហ្នឹង ឥឡូវខ្ញុំសុំលើកម្ដងទៀតបាត់បាត់សំ បាទបាទបាទ ឥឡូវយើងភ្នាល់នេះហី ឥឡូវចាំលើកម្ដងម្នាក់ឯងចាំ ចាឥឡូវដល់ដល់វិញលោកគ្រូម្ដង យ៉ាយ៉ា អោ ឥឡូវខ្ញុំដោតទុកអារម្មណ៍ខ្លួនឯង អ សិន តិជន Gainsbourg អត់ បាទ បើអតិជន Gainsbourg ដឹងហើយ អេ មើលឈប់ អូបើខ្ញុំសុំមើល អូខេឥឡូវយើងទុកឲ្យលោកគ្រូម្ដងតែគ្រូគាត់ចង់ដឹង មើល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 គ្រូសុំសុំធ្វើតែនេះ ខ្ចីផ្លែ អឺ ខ្ចីគេ គាត់រៀបយក បើសិនជាអតិជន Gainsbourg ដឹងហ្មងបាទឥឡូវបងប្អូនកំពុងទស្សនាអាចទាញបាទ អឺចេះបងប្អូនខ្ញុំ ខ្ញុំគិតខុស សុំងើបតិចណា បាទបាទបាទ ទីមើលមើលមើលខ្ញុំសុំអើមើល លោកលោកឆ្វេងស៊ីនេះស្ដាំស៊ី ឆ្វេង អាដៃដៃត្រូឡើងមក បាទត្រូឲ្យដៃលៀង ឥឡូវឥឡូវលោកគ្រូជាតិមុនណាលោកគ្រូ បាទ បាទ លោកគ្រូចាស់ បាទខ្ញុំរៀងចាស់ បាទគេឲ្យគ្រូច្រើនហើយ បាទឥឡូវខ្ញុំនិយាយថាណែវ៉ាន់ប៉ុណ្ណានេះអូចង់ញ៉ាំ ចង់យក ញ័រដៃនេះឡើងញ័រដៃអូនមើលថាបានចាស់ទុំសិនក្នុងនឹងមានអីខ្លះ ជាប់ហ្មង ជាប់ចាប់ជាប់អី តាំង តាំង អឺ វិញខ្ញុំបន្ត មើលចុះម្ដងទៀតម្ដងទៀតតាន់មែនឡើងដុកដុក បាទ អូអូនមើលណឡើងចង់ញ័រដៃនេះឡើងញ័រដៃបាត់ហើយហ្នឹងអូយអូញ័រដៃ អានេះយើងស្ទាប បាទ អានេះយើងកាន់ចង់ទៅទៅទម្ងន់ ចាក់កន្លែងណាដែលគេភ្លក់ លក់បានណា លឿនបាទ ម្ចាស់អត់តរកឃើញ ណូណូណូ ក្អូបមាន អូមាន តាន់តាន់ណាក្រាស់ខ្មុកនេះនេះ គ្រូតលើ នេះនេះបាទនេះរង្វាន់រង្វាន់បាទ Gainsbourg Gainsbourg រង្វាន់មាស មាសសុទ្ធនេះ Gainsbourg Gold បាទ Gainsbourg Gold មានឡើងថ្លៃ វិញណាអូគឺរង្វាន់ពិតពិតធ្ងន់ទៅដុកដុក បាទ ដាក់បញ្ជាក់ ស្របពេលដែលមានកំពុងឡើងថ្លៃមកជីប្រហែលទៅគ្រូ 500ជាង 500ជាង តាមណារាល់ថ្ងៃ អូលោកគ្រូអឺលោកគ្រូតាំងពីមានប្រវត្តិទិញមាសមកមាស ដើមឡើយប្រហែល